សូមជូនរឿងក្អែកបង្អួតសម្រស់គេនិយាយតគ្នាថាព្រះឥន្ទសម្រេចប្រតិយជ្រើសរើសស្ដេចបក្សីហើយទ្រង់ប្រកាសថាបក្សីទាំងឡាយត្រូវមកបង្ហាញខ្លួនចំពោះមុខទ្រង់នៅថ្ងៃដែលកំណត់ដើម្បីឲ្យព្រះអង្គជ្រើសរើសបក្សីដែលស្អាតបំផុតឲ្យធ្វើជាស្ដេចបក្សីក្អែកដឹងខ្លួនថាវាមានរូបរាងអាក្រក់ទើបវាខំស្វែងរកនិងខំប្រម៉ែប្រមូលរោមបក្សីផ្សេងដែលជ្រុះពាសពេញព្រៃនិងវាលស្រែក្អែកបានយករោមទាំងនោះមកពិតពេញខ្លួនវាដោយរំពឹងថានឹងធ្វើឲ្យខ្លួនមើលទៅស្អាតបំផុតក្នុងចំណោមភូងបក្សីទាំងឡាយដល់ថ្ងៃកំណត់បណ្ដាសត្វបក្សីទាំងឡាយមកជួបជុំគ្នានៅចំពោះមុខព្រះឥន្ទក្អែកមកបង្ហាញខ្លួនដោយមានរោមបក្សីជាច្រើនប្រភេទលើខ្លួនរបស់វាប៉ុន្តែនៅពេលដែលព្រះឥន្ទជ្រើសរើសយកក្អែកជាស្ដេចបក្សីដោយសារតែរោមដ៏ស្រស់ស្អាតរបស់វាបក្សីទាំងឡាយនាំគ្នាប្រឆាំងយ៉ាងខឹងសម្បាបក្សីទាំងឡាយនាំគ្នាដករោមនៅលើខ្លួនក្អែកចេញធ្វើឲ្យក្អែកគ្មានអ្វីនៅសល់ក្រៅពីរោមវាដោយដើមប៉ុណ្ណោះសត្វក្អែកមានការខ្មាស់អៀនយ៉ាងខ្លាំងនៅការបិទបាំងរោមคล้ายៗលើខ្លួនរបស់វាហើយក៏បានហើរចូលព្រៃបាត់ទៅសូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗទៀត